កំពុងតែមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលកំពុងតែមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលកំពុងតែមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលកំពុងតែមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលកំពុងតែមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលកំពុងតែមានការប្រកួតប្រជែងខ្លាំងនៅក្នុងតំបន់អាស៊ីអាគ្នេយ
សង្គ្រាមនិងទាហាន40ក្រុមមកពីសាលាយុធាសរុបមានទាហាន 14,000 នាក់ចូលរួមនិងសម្ភារៈយុធា38ប្រភេទដែលល្បីល្បាញក្នុងសម័យសង្គ្រាមលោកលើកទី2មានរថក្រោះ T34 85កំភ្លើងធំស៊ូ100ជាមួយគ្នានេះក៏មានយន្តហោះចម្បាំង75គ្រឿងស្មើនឹងគម្របខួប75ទិវាជ័យជំនះពិធីដង្ហែក្បួនព្យុហយាត្រាលើកនេះមានរយៈពេលតែ90នាទីប៉ុណ្ណោះបើតាមគម្រោងនឹងមានពិធីវឹកហាត់នៅទីលានក្រហមនៅថ្ងៃទី17 18និង20ខែមិថុនាមុនពេលឈានដល់ថ្ងៃដង្ហែក្បួនជាផ្លូវការនៅថ្ងៃទី26ខែមិថុនាឆ្នាំ2020កាលពីថ្ងៃទី9ខែឧសភាកន្លងមកជាទិវាជ័យជំនះរុស្ស៊ីមិនមានដង្ហែក្បួនព្យុហយាត្រានោះឡើយដោយសារតែការឆ្លងរាលដាល COVID-19 ខ្លាំងប៉ុន្តែមានក្បួនយន្តហោះហោះហើរនៅលើអាកាសផងដែរ